Ok, cho nên là sẽ có một cái video thứ mấy, hai video thứ này nhằm nâng bằng hai PF mới để mình một nghĩa thưa ao từ sạp vào giờ ní đã tôi chia mouse rồi có trackpad hay có add remote control bàn này để nhằm bằng hai này chứ ní là nhằm đánh đăng ký admin prime mạng tế chẳng là nhằm ổ khơi chắc nhằm ổ mặt này với mặt này ta một ý là bao giờ đã bị chia nâng hai nhóm gọi prime với bài pi để bài scroll đây bàn này nhằm là bằng hai là dân cho vào phần crown cho tất cả app Google Chrome để click vào nó ok nhưng mình cho một cái là sai ní cho nhầm type a mũi được chia nặng trắng hay nhầm prime để bài pi để bài scroll rồi có cái này đồng hồ bàn hai nhóm có ai click cho tất cả nó sai nó được như đây cho nên cơ nhận cho hai nhóm có ai select bàn đặt prime gesture để miền được nữa hai mình tăng được phần năng tế để bằng kia có ai bình chịu bật vì mình bàn được nè đại với mình một nghĩa đôi chia shutdown sleep lockout rồi có restart hai mình tăng được phần năng tế dân có ai edit text này còn là này ô tô nhưng nói ngay vì tôi bị computer cho nên chọn thải bên cho những search thà hello chân viên là chân tôi được hello để nhìn bài hello ní nhằm enter tới cứ chân hello mà còn đi cái mà đâu tôi ra nó khơi nhận chứ website là nó cứ hello ok chân còn mà cà phê giúp nhằm đồng bằng hai bị biếtในการ download app นั้นហើយនឹងរបៀបដែលយើងអាច connect ចូលកាន់ computer បានអូខេអញ្ចឹងជាដំបូងយើងចូលទៅកាន់ app store នៅទូរស័ព្ទដៃរបស់យើងបន្តមកទៀតយើងវាយពាក្យថា remoteនេះហើយ app ដែលខ្ញុំនៅលើគេនេះគឺ remote mouse ដែលមាន icon បែបនេះពីព្រោះកម្មវិធីហ្នឹងវាមានផ្សេងគ្នាមានកម្មវិធីខ្លះស្តៀងគ្នាអញ្ចឹងណាចឹងខ្ញុំយកមួយនេះដែលមាននៅនឹងដូចគ្នាហ្នឹងចឹងក្រោយពីយើង install រួចវានឹង load នៅកម្មវិធីរបស់យើងហើយវានឹងចេញបែបនេះប៉ុន្តែពេលយើងប្រើដំបូងវានឹងសួរយើងវានឹងប្រាប់យើងពីរបៀប connect ទៅកាន់ computer ចឹងទី2ហ្នឹងគឺយើងទៅកាន់ computer របស់យើងចឹង computer គឺយើងអាចប្រើទាំង Mac និងទាំង Windows អូខេចឹងឥឡូវយើងចូលមកកាន់ computer ហើយយើងចូលទៅកាន់ App Store បន្តមកទៀតទាំងគ្នាវាយពាក្យ remote mouse ដូចគ្នាហើយវានឹងចាញ់ app មួយនេះដូចគ្នាicon ដូចគ្នាចឹងអ្នកនរគ្នាគ្រាន់តែ download មកហើយ open ពីនេះក៏បានឬក៏មក open ពីនេះក៏បានប៉ុន្តែដូចអ្នកនរគ្នាឃើញពីរនេះដោយសារតែពេលដែលយើង connect ទៅវាទាមទារឲ្យយើង download app ទៅទៀតអញ្ចឹងនេះគឺជា app ទី2ដែលយើងត្រូវ download វា icon តូចជាងហើយអក្សរវារៀងអក្សរតូចពីមុនអញ្ចឹងបើយើងលុប app ណាមួយគឺវានឹងអត់ដំណើរការអញ្ចឹងយើងត្រូវទុកទាំងពីរតែយើងបើក app ធំនេះក្រោយដែលយើងបើកមកហើយពេលដែលយើងបើកលើកទី1វានឹងលុតវានឹងសួរយើងឲ្យយើងallow access ព្រោះវាត្រូវការ access remote អញ្ចឹងវាតើតងមួយ privacy របស់ computer យើងអញ្ចឹងយើង allow វារួចហើយដូចខ្ញុំបង្ហាញនេះហើយវានឹងចេញនៅលើនេះខ្ញុំចុចលើនេះឃើញនេះបន្តមកទៀតក្រោយពីយើងបើករួចហើយយើងឃើញខុសគ្នាពីទូរស័ព្ទដៃយើងឥឡូវទូរស័ព្ទដៃយើងឥឡូវវាចាប់ផ្ដើមចេញឈ្មោះ computer ដែលយើងភ្ជាប់ហើយអញ្ចឹងយើងគ្រាន់តែចុចលើនេះមកវានឹង connect ហើយអញ្ចឹងឥឡូវខ្ញុំអាចប្រើបានហើយវាមិនត្រឹមតែមានមុខងារហ្នឹងឯងអានេះគឺម៉ៅទាំងឆ្វេងស្ដាំនេះខាងឆ្វេងទៅខ្ញុំនេះវាមកនឹងចេញនេះតែមើលឃើញវាក៏មានមុខងារផ្សេងទៀតដែរដូចជាបើសិនយើងចូលមក menu ធំវានឹងមានកន្លែង upgrade ទៅ pro upgrade ហ្នឹងគឺយើងអាចប្រើមុខងារផ្សេងទៀតបានដែលមុខងារទាំងអស់ហ្នឹងមានដូចជាអានេះគឺគេឲ្យ free គឺបន្ត input នេះក៏ free ដែរប៉ុន្តែដូចនេះ remote remote ចម្រៀងពេលយើងស្ដាប់ចម្រៀងឲ្យជាដើមហើយនេះវិញគឺ task ដែលនៅខាងក្រោម computer របស់យើងនេះ
គឺវានឹងលោតស្វ័យប្រវត្តិចូលមកក្នុងនេះចឹងយើងអាចបើកកម្មវិធីពីក្នុងនេះបានប៉ុន្តែបើសិនខ្ញុំចុចបើកឥឡូវវានឹងទាអូខេអានេះបើកចេញអានេះអត់ទៅការ Pro ទេខ្ញុំចុចបើកចឹងនេះចេញមកតាមមកទៀតវាមានកន្លែងនេះគឺពេលដែលយើង browser ពេលដែលយើងប្រើអ៊ីនធឺណិតយើងអាចចូលទៅកាន់ tab ថ្មីអីហ្នឹងប៉ុន្តែនៅពេលនេះគឺជាមុខងាររបស់ការ update ទៅ Pro version អញ្ចឹងយើងអត់ប្រើកើតទេអញ្ចឹងចឹងយើងអាចប្រើមុខងារដែលយើងអាសាប្រើបាននេះក៏អត់បានដែរនេះក៏សម្រាប់ Pro ដែរអញ្ចឹងផ្សេងទៀតហ្នឹងមានដូចជា key function អញ្ចឹងអ្នកទាំងអស់គ្នាអ្វីយើងអាចប្រើបាននៅក្នុងមុខងារ free នេះទី1គឺ mouse trackpad ទី2គឺ input track keyboard ទី3ការបញ្ជាបិទបើកទី4 remote យើងប្រើបានទេនេះហើយនឹងទី5ទី3គឺapp ដែលមាននៅក្នុង taskbar ផងយើងនៅក្នុង pin ផងយើងហើយមិនត្រឹមប៉ុណ្ណឹងយើងក៏អាចសេរីបានដែរដូចជា tracking speed ពេលយើងអូសឲ្យវាលឿនជាងមុនឬក៏ពេលយើង scroll ឲ្យវា scroll លឿនហើយយើងអាចសេរីរូបភាពដូចជាដាក់រូបភាពនេះមកយើងចេញជារូបភាពនេះវិញហ្នឹងហើយឬក៏យើងអាច upload រូបភាពក៏បានដែរអញ្ចឹងសម្រាប់វីដេអូខ្ញុំថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងឯងបើសិនជាអ្នកទាំងគ្នាចូលចិត្តនៃការបង្កើត content បែបនេះសូមជួយ like ហើយ subscribe ហើយខ្ញុំនឹងជួបគ្នាក្នុងវីដេអូក្រោយបាយបាយ